សូមគោរពជំរាបសួរប្រិមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងព័ត៌មានដ៏ចាប់អារម្មណ៍មួយបាទដែលពាក់ព័ន្ធនឹងម្ចាស់បតស្រឡាញ់គ្នាយូរមិចស្ទៀវគាត់បានក្លាយជាតារាចម្រៀងអាជីពរបស់ផលិតកម្មធំមួយហើយបាទនៅក្នុងប្រទេសកម្ពុជាយើងបាទចង់ជ្រាបព័ត៌មាននេះច្បាស់បាទសូមអញ្ជើញតាមដានព័ត៌មាននេះដូចតទៅម្ចាស់បតស្រឡាញ់គ្នាយូរមិចស្ទៀវលោកខាន់ស៊ីអឿនដែលបានបាត់មុខយូរនោះឥឡូវនេះលោកបានធ្វើឲ្យមានការភ័យផ្អើលក្រោយពីពេលកន្លងទៅនេះគាត់បានក្លាយជាតារាចម្រៀងអាជីពមួយនៅក្នុងផលិតកម្មធំមួយក្នុងស្រុកទៅហើយតាមព័ត៌មានដែលទទួលបានពីលោកស៊ីអឿនបានចូលរួមជាមួយផលិតកម្ម Sunday ក្នុងនាមជាតារាចម្រៀងកុងត្រារបស់ផលិតកម្មទៅហើយសុជាតាជាអ្នកតំណាងរបស់តារាចម្រៀងបានឲ្យដឹងថានេះគឺជាការបោះជំហានថ្មីរបស់តារាចម្រៀងខ្មែរក្រោមក្រោយពីលោកបានមានឈ្មោះបោះសម្លេងតាមរយៈបទស្រឡាញ់គ្នាយូរមិចស្ទៀវកាលពីឆ្នាំ2019ដែលបទនេះក្រោយមកតារាចម្រៀងរួមត្រនំមួយរូបក៏បានសុំសិទ្ធយកទៅច្រៀងផងដែរបានតុនដូច្នេះលោកស៊ីអឿនក៏បានឈានមកធ្វើបទមួយចំនួនទៀតដូចជាបទគ្មានវាសនានិងបទអាពួកម៉ាក់ខ្ញុំជាដើមដោយទទួលបាននូវការគាំទ្រខ្លាំងគួរសមដែរបន្តពីលោកបាទសំតោបន្តពីនោះលោកក៏បាត់មុខឈឹងដោយទៅតែនឹងលេចមុខជាថ្មីក្នុងនាមជាតារាចម្រៀងអាជីពរបស់ផលិតកម្ម Sunday តែម្ដងមិនមានរបាយការណ៍អំពីសុពលភាពកុងត្រារបស់តារាចម្រៀងប្រុសជាមួយនឹងផលិតកម្មថាចាប់ផ្ដើមពីពេលណាហើយចប់វិញនៅពេលណានោះទេប៉ុន្តែសុជាតាដែលជាតំណាងតារាចម្រៀងបានបញ្ជាក់ថាលោកខាន់ស៊ីអឿនបានចូលរួមជាមួយផលិតកម្ម Sunday មួយរយៈធំហើយហើយក៏បានចេញជាបទចម្រៀងមកជាហោហែផងដែរក្នុងនោះបទដំបូងរបស់លោកក្នុងផលិតកម្ម Sunday គឺបទ See Brand ចោះអូនដោយឡែកបទទី2គឺជាប្រភេទបទចង្វាក់កន្ទ្រឹមមានចំណងជើងថាស្រឡាញ់កំមុំខ្មែរយើងបទទាំងពីរទទួលបាននូវការគាំទ្រយ៉ាងច្រើនពីអ្នកស្ដាប់ភាគច្រើនជាយុវវ័យថ្មីថ្មីនេះលោកខាន់ស៊ីអឿនទើបត្រូវផលិតកម្មបញ្ចេញបទទី3របស់ឲ្យលោកបន្តទៀតមានចំណងជើងថា Sticker លាក់ទឹកភ្នែកសុជាតាបានអះអាងថាបទទាំង3ខាងលើសុទ្ធតែជាប្រភេទ Original Song តែផលិតកម្មបានធ្វើសម្រាំងសម្រាប់លោកស៊ីអឿនដូច្នេះហើយម្ចាស់បទមានក្តីសង្ឃឹមថាបទថ្មីរបស់លោកនេះនឹងទទួលបាននូវការគាំទ្រខ្លាំងដូចគ្នាទៀតលោកខាន់ស៊ីអឿនមានវ័យជាង20ឆ្នាំរូបនេះមានដើមកំណើតនៅកម្ពុជាក្រោមប៉ុន្តែលោកបានមកសិក្សារៀនសូត្រនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញជំនាញអក្សរសាស្ត្រខ្មែរនិងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រកាលពីឆ្នាំកន្លងទៅលោកបានដើរចូលវិថីសិល្បៈក្រោយពីលោកបានគេស្គាល់តាមរយៈបទស្រឡាញ់គ្នាយូរមិចស្ទៀវតែលោកនិងមិត្តភ័ក្តិបានធ្វើបង្ខំលើ YouTube លេងយ៉ាងណានោះជាការចាប់ផ្ដើមត្រុសត្រាយផ្លូវលោកឈ្មោះទៅកាន់វិថីសិល្បៈពេញលេញក្នុងនាមជាតារាចម្រៀងអាជីពរបស់ Sunday នាពេលនេះអ្នកតំណាងអះអាងថាតារាចម្រៀងប្រុសពិតជាមានមោទនភាពណាស់ចំពោះអ្វីដែលលោកទទួលបាននាពេលនេះដូច្នេះហើយលោកនឹងប្រឹងប្រែងបន្ថែមទៀតដើម្បីទទួលបាននូវភាពល្បីល្បាញខ្លាំងដោយមានប្រិយមិត្តស្រឡាញ់គាំទ្រនិងចូលចិត្តច្រើនបាទអស់លោកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកខាន់ស៊ីអឿនបាទបាទសូមអធិស្ឋានអភ័យទោសចំពោះការអានបើសិនជាមានចំណុចខ្វះខាតមិនសមរម្យកន្លែងណាមួយបាទសូមអធិស្ឋានផងបាទសូមអរគុណសម្រាប់ការតាមដានទស្សនាសូមកុំភ្លេចចុច Subscribe សម្រាប់ Channel បាទផងបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា